ពីបណ្ណៈស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេកអភិសារញោមចិត្តហើយបាទសម្រាប់នៅអត្ថបទដកស្រង់ខ្លីៗចំនួន ប៉ាប៉ាក៏គេងអត់លក់ដែរបងប្អូនថ្ងៃកើតកំភ្លេចទៅលេងម៉ាមីនៅពេលផងចិត្តខ្លាចជាឪពុកគេលោកកំហៀងក៏បានទំនាយអារម្មណ៍បែបនេះចេញមកថាអាការៈប្រពន្ធប្លែកប្លែកកូនចេះតែសំកោងចោះសង្ស័យតែថ្ងៃនឹងទេមើលទៅសុំពាក្យជូនពរម្នាក់មួយម៉ាត់ផងបងប្អូន
សូមឲ្យម្ដាយនិងកូនមានសុខភាពល្អនិងសុវត្ថិភាពផងណាយាយចិត្តបានឃើញមកកូនប្រុសផាយុហើយនៅថ្ងៃទី12ខែ12ខាងមុខនេះវេលាម៉ោង9:00នាទីព្រឹកគឺបានឃើញមកកូនប្រុសរបស់ខ្ញុំហើយយាយស្អែកប្រឹកឡើងគឺអ្នកគ្រូពេទ្យឲ្យគាត់ចូលសម្រាកនៅក្នុងបន្ទប់វះកាត់ហើយសូមពាក្យជូនពរម្នាក់មួយផងបងប្អូនប្រិមិត្តនេះគឺតាក់ទងនឹងអ្នកនាងលើប្រយ៉ាបានទៅដល់មន្ទីរពេទ្យដើម្បីត្រៀមសម្រាកកូនជូនពរឲ្យមានសុ
ប្រធានបទនៃគឺតើតើនឹងការចាប់អារម្មណ៍ទៅលើតារាសម្ដែងស្រីមីន.សូនីតាឃើញថាក្រុងឈុតព្រះឥន្ទ្រទេវីព្រះនាងឥន្ទ្រទេវីបាទពិតជាស្រស់ស្អាតសមសួននឹងដងខ្លួនរូបរាងពណ៌សម្បល់មែនតើគួរឲ្យទៅសើអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះ